បោះគោដល់អីបោះគោហ្នឹងកាលថ្ងៃហ្នឹងហើយទៅយកឲ្យបានណាគោ2ហ៎2ហើយទីឡាបាទអានចឹងគាត់និយាយមិនតែម៉ែទេឲ្យគេញោគួយម្នាក់មានបាទហើយមិនមានថាវិការទៀតតោះខ្លួនណាស់នេះតោះខ្លួនទាំងអស់មកសិនវាមិនហ្នឹងណាត្រង់ខ្លួនឡើងប្រាក់តែខ្មែរយកខ្ញុំទៀងព្រោះព្រោះព្រោះបន្តិចព្រោះអាណាត់ខ្ញុំសុំទឹកខ្លួនបីបីទៅនេះតែតែហើយផងដៃពួកអីខ្ញុំបាក់ខ្លួនវត្តចូលឯកំសយហ៎អូយការច្រើនណាស់ហ្នឹងហើយហ្នឹងព្រោះគូសម្ភារៈប្រើប្រាស់របស់មួយមួយហ្នឹងមកណាអត់អីជាពិសេសគឺអ្វីដែលខ្ញុំសំណូមពរគឺថែសារគាត់ទាំងពីរហ្នឹងហើយខ្ញុំឲ្យគេឲ្យអីណា